បាទសូមស្វាគមន៍មកកាន់ Short Conversation ថ្មីមួយទៀតដែលថ្ងៃនេះយើងលើកឡើងអំពី topic the weather យើងនិយាយអំពី the weather និយាយអំពីអាកាសធាតុអញ្ចឹង Hello Navi សួស្តី Navi What the weather like today តើអាកាសធាតុថ្ងៃនេះដូចម្តេចដែរ Hello San នៅសួស្តី SanIt's cloudy and windy. សួស្តី San. វាមានពពកខាងនឹងខ្យល់ Do you like when it's the cloudy and windy? តើអ្នកចូលចិត្តទេ? Do you like តើអ្នកចូលចិត្តទេ? នៅពេលដែលវាមានពពកហើយនឹងខ្យល់ No.I like when it's bright and sunny. ណាខ្ញុំចូលចិត្តនៅពេលដែលវាភ្លឺហើយនឹងមែនណាហើយឬក៏នឹងមានពន្លឺព្រះអាទិត្យ Yes, I like when it's the bright and sunny too. បាទឬក៏ចាស់យើងនឹងយើងប្រើតបាទឬក៏ចាស់ខ្ញុំចូលចិត្តនៅពេលដែលវាភ្លឺហើយនឹងមានពន្លឺព្រះអាទិត្យផងដែរ I hope the sun is the shining soon ខ្ញុំសង្ឃឹមថាព្រះអាទិត្យនឹងរះនៅពេលឆាប់ៗនេះ What color is the sky? What color is the sky? Color យើងប្រើតែពណ៌តើមេឃពណ៌អ្វី? The sky is blue មេឃពណ៌ខៀវWhen it's bright and sunny នៅពេលដែលវាភ្លឺនឹងមានពន្លឺព្រះអាទិត្យបាទនឹងសូមអរគុណនឹងសូមគោរពលាហើយសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីជាបន្តទៀត